សាលា Betty អន្តរជាតិរៀបចំកម្មវិធីប្រកួតប្រជែងគណិតវិទ្យាកម្រិត Betty លើកទី3ឆ្នាំ2019បាទកាលពីរសៀលថ្ងៃទី15ខែមិថុនាឆ្នាំ2019សាលា Betty អន្តរជាតិបានរៀបចំនៅកម្មវិធីប្រកួតប្រជែងគណិតវិទ្យាកម្រិត Betty លើកទី3ឆ្នាំ2019សម្រាប់សិស្សចម្រេះទូទៅថ្នាក់ទី5ទី8និងទី11ដែលមានបេក្ខជនចំនួន57នាក់ដែលមានចំណាត់ថ្នាក់លេខ1មកពីតាមសាខាទាំង20និងអ្នកចូលរួមសរុបប្រមាណជា700នាក់ក្រោមអធិបតីភាពរបស់លោកលីប៊ុនឆៃអគ្គនាយករង Betty Group និងជាប្រធានគណៈគ្រប់គ្រងនាយកសាលាតំណាងដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតលីឆេងតំណាងរាស្ត្រមណ្ឌលភ្នំពេញនិងជាអគ្គនាយក Betty Group បាទក្នុងនោះគឺលោកប៊ុតឌីម៉ង់ប្រធានការិយាល័យចំណេះទូទៅបានឲ្យដឹងថាបច្ចុប្បន្ននេះសាលា Betty អន្តរជាតិមាន22សាខាដែលក្នុងនោះ20សាខាកំពុងដំណើរការនិង2សាខាទៀតកំពុងតែសាងសង់ដែលមានសិស្សកំពុងតែសិក្សាសរុបជាង42,000នាក់និងបុគ្គលិកបម្រើការងារប្រមាណជា2,215នាក់ផងដែរការប្រកួតប្រជែងគណិតវិទ្យានេះត្រូវបានចែកចេញជា3ដំណាក់កាលដូចខាងក្រោមទី1ការប្រកួតនៅតាមថ្នាក់ដែលភាសាអង់គ្លេសហៅថា class level competition គឺជាការប្រកួតនៅក្នុងថ្នាក់នីមួយៗហើយលោកគ្រូអ្នកគ្រូជាអ្នកទទួលរៀបចំទី2ការប្រកួតកម្រិតសាខាដែលភាសាអង់គ្លេសហៅថា campus level competitionគឺជាការប្រកួតប្រជែងនៅតាមបណ្ដាសាខាផ្សេងៗហើយលោកនាយកសាខាគឺជាអ្នកទទួលខុសត្រូវក្នុងការរៀបចំការប្រកួតជ្រើសរើសសិស្សដែលបានទទួលចំណាត់ថ្នាក់លេខ1នៅតាមថ្នាក់ទី5ទី8និងទី11មកចូលរួមប្រកួតនៅវគ្គផ្ដាច់ព្រ័ត្រកម្រិត Betty បាទគឺទី3នេះគឺការប្រកួតកម្រិត Betty ដែលភាសាអង់គ្លេសថា Betty Level Competitionគឺជាការប្រកួតវគ្គផ្ដាច់ព្រ័ត្រតែម្ដងដែលរៀបចំដោយការិយាល័យកណ្ដាលនៃ Betty Group ដើម្បីជ្រើសរើសយកបេក្ខជនជ័យលាភីលេខ1លេខ2និងលេខ3នៃថ្នាក់ទី5ទី8និងទី11ដែលមកពី20សាខាហើយការប្រកួតប្រជែងគណិតវិទ្យានេះគឺបង្កើតឡើងក្នុងគោលបំណងឲ្យសិស្សមានការគិតនិងសរសេរឲ្យបានរហ័សរហួនដោយជាការបូកដកគុណចែកលេខនឹងការគណនារូបមន្តគណិតវិទ្យាផ្សេងៗទៀតផងដែរបាទលោកឧត្តមនៅក្នុងនោះលោកប៊ុតឌីម៉ង់ដូចជាបានបន្ថែមមួយចំណុចទៀតដែលសូមលោកឧត្តមជួយបញ្ជាក់បន្ថែមផងបាទបាទលោកប៊ុតឌីម៉ង់ក៏បានបញ្ជាក់ផងដែរថាបច្ចុប្បន្នសាលាបានទទួលសិទ្ធិបដាច់មុខ franchise លើកកម្មវិធីគណនាលេខរហ័ស IMAពីប្រទេសម៉ាឡេស៊ីដែលកម្មវិធីនេះនឹងជួយដល់សិស្សានុសិស្សឲ្យបង្កើនល្បឿននៃការគិតលេខនិងអភិវឌ្ឍក្នុងការប្រើប្រាស់ខួរក្បាលរបស់កុមារឲ្យមានការវៃឆ្លាតស្ទាត់ជំនាញនិងឆាប់រហ័សតាមរយៈការប្រើប្រាស់ឧបករណ៍ក្បាច់ Abacus និងបច្ចេកទេសបង្រៀនបែបវិទ្យាសាស្ត្រទំនើបនឹងធ្វើឲ្យសិស្សរហ័សនិងពូកែគណិតវិទ្យាក្នុងឱកាសនោះផងដែរលោកលីប៊ុនឆៃបានកោតសរសើរចំពោះសិស្សដែលជ័យលាភីទាំងអស់ដែលបានខិតខំប្រឹងប្រែងរៀនសូត្ររហូតទទួលបានជោគជ័យនាពេលនេះនឹងបានថ្លែងអំណរគុណចំពោះមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ដែលបានផ្ដល់ឱកាសនិងជំរុញឲ្យកូនកូនបានសិក្សាបន្ថែមនៅផ្ទះនិងគោរពវិន័យសាលាបានល្អជាចុងក្រោយលោកលីប៊ុនឆៃក៏បានប្រគល់មេដាយមាសប្រាក់សំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សជ័យលាភីកម្រិតទី5ទី8និងទី11ចំនួន9នាក់ផងដែរ